con pro របស់លោកតាហ្វុយសូប្រកាសលោកផ្ទះយកលុយព្យាបាលឪពុកកូនប្រុសរបស់លោកតាស៊ូសាវាងហៅហ្វុយសូគ្រូសិល្បៈបុរាណជើងចាស់និងជាតារាកំប្លែងបានបង្ខំចិត្តប្រកាសលោកផ្ទះរបស់ខ្លួនតម្លៃ150,000 ដុល្លារដើម្បីយកថវិកាព្យាបាលឪពុកនិងសងទៅធនាគារដោយសារនៅពេលនេះលោកនិងគ្រួសារអស់លទ្ធភាពក្នុងការស្វែងរកថវិកាទៀតហើយលោកសោវណ្ណបានបញ្ជាក់ថាស្ថានភាពជំងឺរបស់ឪពុកលោកលោកតាស៊ូសវាងហៅលោកតាហ្វុយសូបានធូរស្បើយបន្តិចបន្ទាប់ពីសម្រាប់ព្យាបាលនៅមន្ទីរពេទ្យរ៉ូយ៉ាល់ភ្នំពេញអរយៈពេល20ថ្ងៃរួចមកពលគឺអាការៈរបស់លោកមិនសូវហត់ខ្លាំងនិងមិនសូវក្តៅខ្លួនញឹកញាប់និងក្អកតិចជាងមុនក៏ប៉ុន្តែថ្លើមរបស់លោកនៅសល់តែមួយចំហៀងព្រោះការវះកាត់ពីលើកមុននោះដោយមានខ្ទួសដូច្នេះត្រូវបូមខ្ទួសនោះចេញដើម្បីយកមកពិនិត្យបន្តហើយត្រូវចេញចូលមន្ទីរពេទ្យញឹកញាប់ពូលគឺពេលធ្វើទុកត្រូវនាំគាត់ចូលមន្ទីរពេទ្យធ្វើការពិនិត្យយ៉ាងហោចណាស់3ទៅ4ថ្ងៃម្ដងដែរលោកវណ្ណៈបានបន្តថាដោយសារតែជីវភាពខ្វះខាតលោកបានធ្វើលិខិតស្នើសុំស្ថាប័នក្រសួងមួយចំនួនដែលមាននៅក្នុងជួររដ្ឋាភិបាលនិងធ្លាប់សន្សំជាមួយនឹងគ្រួសារលោករួមទាំងកាកបាទក្រហមដើម្បីសុំជំនួយហើយក៏ទទួលបានការឆ្លើយតបនឹងការផ្ដល់ជាថវិកាផ្ដល់ជូនដល់គ្រួសាររបស់លោកជាហោហែក៏ប៉ុន្តែទាំងអស់នោះបានជួយសម្រាលចំណាយការលំបាករបស់លោកប្រមាណតែ 30% ប៉ុណ្ណោះព្រោះថ្លៃព្យាបាលជំងឺឪពុករបស់លោកគឺច្រើនណាស់ហេតុនេះដើម្បីដោះស្រាយបញ្ហាចំពោះមុខលោកវណ្ណៈប្រកាសថាលោកបានដាក់លក់ផ្ទះល្វែងដែលមានទីតាំងនៅក្នុងបរិយភ្នំពេញតាមបណ្ដោយផ្លូវ598ផ្លូវជាសភារាតម្លៃ150,000 ដុល្លារហើយប្រសិនបើលោកលក់ផ្ទះនោះដាច់មែនលោកត្រូវយកថវិកានេះទៅសងធនាគារសងបំណុលផ្សេងៗដែលបានខ្ចីទៅព្យាបាលឪពុកនិងមួយផ្នែកទៀតត្រូវទុកព្យាបាលឪពុកបន្តទៀតសូមបញ្ជាក់ថាលោកតាហ្វុយសូជាតារាកំប្លែងជើងចាស់ដែលមានឈ្មោះបោះសម្លេងតាំងពីឆ្នាំ1990និង2000ហើយមកដល់ឆ្នាំ2007លោកតាហាក់ធ្លាក់ខ្លួនឈឺនៅជំងឺច្រើនមុខដោយក្នុងនោះមានទាំងជំងឺបោះថ្លើមទៀតផងលោកតាហ្វុយសូគឺជាសិល្បៈជើងចាស់និងជាប្រតិចារមួយរូបបានចំណាយពេលកម្លាំងកាយចិត្តជាច្រើនបណ្ដុះបណ្ដាញជំនាញសិល្បៈដល់អ្នកគ្មានទីពឹងក្មេងចំណត់ក្រោយនិងអ្នកស្រឡាញ់សិល្បៈដោយពំកិតការតបស្នងអ្វីឡើយតាមរយៈការបើកមជ្ឈមណ្ឌលសិល្បៈបុរាណរបស់លោកតាបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ជាក់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា